Ok សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំចង់មកបង្រៀនអ្នកទាំងអស់គ្នាទាក់ទងជាមួយនឹងការធ្វើ thumbnail ដាក់នៅក្នុងវីដេអូ YouTube ហើយបើសិនជាបងប្អូនចង់ចេះពីការធ្វើ thumbnail ដាក់នៅក្នុងវីដេអូ YouTube ហ្នឹងសូមបងប្អូនកុំភ្លេចចុច like និង subscribe channel ខ្ញុំម្នាក់មួយផងហើយការធ្វើ thumbnail នេះយើងមិនបាច់ជាសាំញ៉ាំអីច្រើនឲ្យល្អឥតខ្ចោះទេគ្រាន់តែបងប្អូនជាហ៊ានដំបូងហ្នឹងបងប្អូនត្រូវតែមាន PicArt ជាមួយនឹង app Photogrid ពីរហ្នឹងក៏បងប្អូនអាចធ្វើបានហើយthe first ហ្នឹងគឺបងប្អូនត្រូវទៅចូលទៅក្នុង PicArt មុនអូខេសម្រាប់ចាំតិចបងប្អូនអានេះរូបភាពដែលខ្ញុំមានស្រាប់ហ្នឹងបងប្អូនចូលមកកន្លែង start video photo video ហ្នឹងមកចុចតាមខ្ញុំមកបាទហើយបងប្អូនមើលទៅកន្លែងដែលគេដាក់ថា background ចុចកន្លែងហ្នឹងមកអូខេហើយបងប្អូនជ្រើសរើសពណ៌នៅខាងលើអញ្ចឹងខ្ញុំយកពណ៌សអូខេចាំតិចបងប្អូនដោយសារតែមានពាណិជ្ជកម្មអូខេចុចខ្វែងវាមកបងប្អូនហើយបន្ទាប់មកវានឹងចេញបែបនេះហើយយើងចូលមកខាងក្រោមនេះមកសូមបងប្អូនទៅរកមើលពាក្យថា fit បងប្អូនចុចឡើង fit ហ្នឹងមកហើយបន្ទាប់មកយើងមើលកន្លែងគេដាក់ថា YouTube អូខេសូមបងប្អូនចុចឡើង YouTube ហ្នឹងមកដើម្បីត្រូវស្តង់ដាររបស់វាបន្ទាប់មកយើងចូលទៅយករូបភាពចឹងបងប្អូនឆ្លាញ់រូបភាពមួយណាបងប្អូនយករូបភាពមួយហ្នឹងមកហើយដើម្បីចង់បានគឺយើងត្រូវ select វាជាប់មកហើយកុំលេងដៃបងប្អូនបន្ទាប់មកយើងចេញយើងចូលទៅក្នុង PicArt យើងវិញហើយយើងប្រឡែងវាមកវានឹងចូលមកចឹងយើងអាចពង្រីករូបភាពដែលយើងចង់បានយើងឆ្លាញ់ប៉ុណ្ណាយើងដាក់ប៉ុណ្ណឹងមកអូខេខ្ញុំដាក់ប៉ុណ្ណឹងបន្ទាប់មកយើងចូលយករូបភាព YouTube មួយទៀតយើង add រូបភាព YouTube មួយទៀតដើម្បីឃើញវារៀងស្អាតហើយបងប្អូន zoom វាមក zoom តាមរយៈចិត្តបងប្អូនដែលស្រឡាញ់ទំហំប៉ុណ្ណាបងប្អូនដាក់ប៉ុណ្ណឹងទៅអូខេហើយយើងចុច save វាពេលដែលបងប្អូន save រួចវានឹងចេញ